បាទជំរាបសួរមួយមួយទាំងអស់គ្នាបាទនេះអីវ៉ាន់យើងរៀបចំឡើងឡានដាក់ជូនអតិថិជននៅតាមខេត្តទៀតហើយបាទជាប្រភេទស័ង្កសីជ័រនិងក្បឿងជ័រម៉ាកគោព្រៃ KO និងម៉ាកកៃមាសបាទដាក់ជូនអតិថិជនទៅតាមខេត្តក៏មានស័ង្កសីគៀបស្នោមានដែកមាន PVC លាតបាទមានក្តារដេកទៅជាមួយទីពុកម៉ែបងប្អូនតែឡើងមិនទាន់អស់បាទហើយកាន់តែពិសេសបងប្អូននេះជាផលិតផលរោងចក្រស្នាដៃកូនខ្មែរយើងតែម្ដងពុកម៉ែបងប្អូនហើយកាន់តែពិសេសនោះគឺតម្លៃណាបងប្អូនយើងអីវ៉ាន់លក់ដាច់កាន់តែខ្លាំងតម្លៃកាន់តែទាបពុកម៉ែបងប្អូនអូពិសេសមែនតែនបាទមិនឆ្លៀកអាកាសឡើងថ្លៃទេតម្លៃបងប្អូនគ្រប់ត្រកាន់តែច្រើនតម្លៃកាន់តែទាបហើយនេះជាសង្វាក់ផលិតកម្មនៃការដំឡើងក្បឿងជ័រស័ង្កសីជ័រហើយក៏មានជាប្រភេទស័ង្កសីគៀបស្នោដែរបាទយើងដំឡើងលើម៉ាស៊ីនផ្ទាល់ផ្ទាល់កាត់ជូនមកស្អាតជូនបងប្អូនហើយគៀបស្នោនេះគឺមានកម្រាស់តាមពុកម៉ែបងប្អូនអាចជ្រើសបានមានកម្រាស់ស្នោ5ហ៊ុន7ហ៊ុនកន្លះនិងមួយទឹកពុកម៉ែបងប្អូនហើយនេះជាការផលិតនៅស័ង្កសីដែកពុកម៉ែបងប្អូនអូមានតាំងពីកម្រាស់ 2C កន្លះ 3C 3C កន្លះ 4C 4C កន្លះពុកម៉ែបងប្អូនអាចជ្រើសរើសកម្រាស់បានហើយមានច្រើនពណ៌ច្រើនជម្រើសសម្រាប់ពុកម៉ែបងប្អូនជ្រើសរើសណាហើយភ្លឺរលើបរលោងចាញ់ចាំងតែម្ដងពុកម៉ែបងប្អូនគឺយើងផលិតកាត់ចេញពីម៉ាស៊ីនដែលផ្ទាល់តែម្ដងហើយក៏មានជាប្រភេទក្តារ PVC បាទក្តារដេកយើងចាប់ពីដានចាប់អីគឺងាយស្រួលបងប្អូនដេកបងប្អូនមានតម្រូវការផ្ទះមួយគឺកំងទៅបានមួយសេតតែម្ដងពុកម៉ែបងប្អូនតាំងពីដំបូលតាំងពីក្តារដេកចាប់ជាងគឺមានមួយសពពុកម៉ែបងប្អូនអាចកំងតែម្ដងគឺរួចរាល់បាទហើយក៏មានជាប្រភេទស័ង្កសីពលឺក្បឿងពលឺក្បឿងពលឺស្អាតអីមានពុកម៉ែបងប្អូនអាចកំងបានបាទហើយពុកម៉ែបងប្អូនកាន់តែពិសេសណាស់បងប្អូននេះមានច្រើនពណ៌ច្រើនជម្រើសច្រើនខ្នាតសម្រាប់ពុកម៉ែបងប្អូនជ្រើសរើសបានណាបងប្អូនមានតម្រូវការអាចកំងបានបាទសម្រាប់ស័ង្កសីពលឺថ្លាពលឺលាតអីក្តារដេកក្តារដេកមានភ្លីមានប្អួចមានទ្វារពុកម៉ែបងប្អូនគឺមួយសេតតែម្ដងពុកម៉ែបងប្អូនដាក់ម្ដងកំងតែម្ដងគឺគ្រប់សេតទៅមួយវគ្គចំណេញការដឹកជញ្ជូនខ្លាំងមែនទែនបងប្អូនហើយមិនពិបាកពុកម៉ែបងប្អូនដើរទៅមើលទិញកន្លែងនេះបន្តិចកន្លែងនោះបន្តិចនោះពិបាកទេគឺកំងមួយសេតមួយកន្លែងទៅគឺរួចតែម្ដងពុកម៉ែបងប្អូនបាទហើយជាចុងក្រោយបើមានចំណុចលឹះលួសខុសឆ្គងត្រង់ចំណុចណាសូមខន្តីអភ័យទោសផងដែរបាទសំពីសំណាក់ពុកម៉ែបងប្អូនបាទសូមអរគុណសូមសំណាងល្អ។